Hello ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកកាន់ Sarna Traveling ថ្ងៃនេះនាងខ្ញុំនឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅលេងនៅទឹកធ្លាក់អន្លង់ស្វាយនេះគឺជាយើងកំពុងតែធ្វើដំណើរនៅតាមដងផ្លូវឃើញទេសភាពភ្នំស្រស់ស្អាតមែនតែនហើយតែមុននឹងយើងទៅដល់ទឹកធ្លាក់អន្លង់ស្វាយហ្នឹងគឺយើងឈានចូលទៅលេងនៅភ្នំខ្មោះចាភ្នំខ្មោះអញ្ចឹងតោះទៅទាំងអស់គ្នាណាមិត្តបងប្អូនទាំងអស់គ្នាចាឥឡូវនេះនឹងខ្ញុំមកដល់មាត់ច្រកហើយនេះទឹកធ្លាក់អន្លង់ស្វាយចាទឹកធ្លាក់អន្លង់ស្វាយហើយទឹកធ្លាក់តំបន់ធម្មជាតិតំបន់ទេសចរព្រៃភ្នំតែម្ដងចាយើងទៅទាំងអស់គ្នា Hello guys, welcome to Sarna Traveling. Today I'm gonna bring you to the Anlong Svay Waterfall. And on the way you can see a lot of beautiful mountain view on the way around to the Anlong Svay Waterfall. Okay, let's go with me. That Anlong Svay Waterfall is located in the Kampong Chnang province. It's about 60 kilometers from the Kampong Chnang province. Yeah. So it's like a really nature with a mountain view and the water like amazing, so fresh when everybody really enjoy swimming, enjoy take swimming over there. Yeah, so okay, here we go. Let's go with us. Okay ពុកម៉ែបងប្អូនទាំងអស់គ្នាតោះធ្វើដំណើរទៅជាមួយនឹងខ្ញុំ I don't know. Chắc I don't know là nào. Vừa lại. View xa thế, bọc mai bong ôn. View phnom nó thang kroi. Xa át. Theo phục mặt bằng ôn để xa tập lư để dân trâu tư nó cứ dân tư nông khmua hay rồi cả hai tập nông đầm rây chọc như tay mà đòn để xa tập lư rồi dân mình ai chỉ cho ban để cho nên dân có trâu ban chua cái hai con chua là ô dốn đập vây chim to tới nông khmua cha ơi sờ bài mình tên nông mẹ chỉ cô vô là lẹ phong ấy phong sài cô chỉ điều bình này nữa. Yeah, so now we are we have to stop the bus because the road is not available to go by the car big bus that is not really developed yet. So we have to take the bulldozer to the Phnom Khmos mountain. Okay, everybody really enjoy to having it. So you can see the beautiful mountain view and a little bit strange. So nice. ចាពុកម៉ាក់បងប្អូនគឺនាំគ្នាជិះកោយន្តណាសប្បាយមែនតើហើយតម្រាំនឹងដល់ភ្នំខ្មោះហ្នឹងណាចាតម្រាំដល់ភ្នំខ្មោះគាត់ថាធម្មតាផ្លូវអត់ទាន់អភិវឌ្ឍហ៎ចាអញ្ចឹងយើងត្រូវទៅជិះកោយន្តទៅហើយឆ្កែពីក្បាលនេះគឺគេតាមម្ចាស់គេរត់តាមម្ចាស់គេអូចេះដល់ហើយ អូខេពុកម៉ែបងប្អូនឥឡូវយើងមកដល់ភ្នំខ្មោះហើយអញ្ចឹងមិត្តភក្តិទាំងអស់គ្នាគេនាំគ្នាពុកម៉ែបងប្អូនទាំងអស់នាំគ្នាឡើងថតរូបប្រឌិតយកទេសភាពភ្នំព្រៃភ្នំដ៏ស្រស់ស្អាតដើម្បីលេខាថតអួតរៀងខ្លួនអញ្ចឹងណាចាអញ្ចឹងតោះយើងទៅទស្សនាទាំងអស់គ្នាណាបងប្អូននេះហើយគេហៅថាភ្នំខ្មោះ ចាភ្នំខ្ពស់និយាយទៅស្រុកខ្មែរយើងសម្បូរទៅដោយតំបន់ទេសចរធម្មជាតិព្រៃភ្នំអូច្រើនណាស់គឺលក្ខណៈអំណោយផលតែម្ដងស្រុកខ្មែរចាមានភ្នំមានសមុទ្រមានទឹកជ្រោះចាមានគេហៅថាគ្រប់បែបយ៉ាងទាំងអស់វប្បធម៌ធម្មជាតិហើយនឹងមានគេតំណែងនៃប្រាសាទអង្គរវត្តគឺគ្រប់បែបយ៉ាងតែម្ដងគឺស្រស់ស្អាតខ្លាំងណាស់ស្រុកខ្មែរយើងចា Okay guys, we are right at the Phnom Khmos mountain. You can see the view from the mountain. View is so natural and beautiful. Yeah, and really nice. Anybody like adventure, like the forest, and you come and to this place, I came to Cambodia. A lot of things to do.
many like unique place to visit in my country. Ok ពុកម៉ែបងប្អូនឥឡូវនេះយើងចាក់ចេញពីភ្នំខ្មោះយើងនឹងទៅទឹកធ្លាក់អន្លង់ស្វាយម្ដងទៀតឥឡូវយើងធ្វើដំណើរត្រឡប់ទៅវិញហើយចាអូយបានជិះគោយន្តទាំងទៅទាំងមកគឺសប្បាយមែនតើ Okay everybody, now we going to the Anlong Svay Waterfall. We leave the Phnom Khmuos mountain and go to Anlong Svay Waterfall. Everybody really enjoy like we are having a bulldozer like this and everybody like it a lot. And you can see the mountain view all the way around. It's so nice. Yes.ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកដល់ទឹកធ្លាក់អន្លង់ស្វាយហើយចាទឹកធ្លាក់អន្លង់ស្វាយនេះស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងជាតំបន់រមណីយដ្ឋានទេសចរណ៍ធម្មជាតិចាដែលស្ថិតនៅក្នុងភូមិដូងស្លាឃុំក្បាលទឹកស្រុកទឹកផុសដែលមានទីតាំងនៅខាងលិចក្រុងកំពង់ឆ្នាំងចម្ងាយប្រហែលជា60គីឡូម៉ែត្រដែលកំពុងសង្ងំលាក់ខ្លួននៅក្នុងព្រៃចានៅជើងភ្នំអរ៉ាល់ហើយវាអត់ទាន់អភិវឌ្ឍអីច្រើនទេនៅទីនេះគឺធម្មជាតិសុទ្ធសាធតែម្ដងអញ្ចឹងពុកម៉ែបងប្អូនដែលមកណាយើងខ្ចប់បាយខ្ចប់អីមកដើម្បីញ៉ាំចាញៀងខ្ញុំក្រុមគ្រួសារហើយមិត្តភ័ក្តិនាំគ្នាទិញបាយនៅតាមផ្លូវចាហើយបើយើងមានពេលយើងធ្វើម្ហូបពីផ្ទះមកហើយមកញ៉ាំជុំគ្នាគឺសប្បាយមែនតើហើយនឹងខ្ញុំងូញ៉ាំឆ្ងាញ់ដល់ហើយពុកម៉ែបងប្អូនអើយថាបងញ៉ាំបែបអញ្ចឹងគឺឆ្ងាញ់ហ្មងណាហើយយើងបាននាំគ្នាទិញអាឡឹកនៅតាមផ្លូវមកពុះញ៉ាំបន្ទាប់ពីញ៉ាំបាយអាហារថ្ងៃត្រង់ហើយពោះអាឡឹកញ៉ាំគឺផ្អែមទៀតអាឡឹកហ្នឹងពោះធម្មជាតិណាចាធម្មជាតិហើយញ៉ាំបាយជុំគ្នាបែបនេះសប្បាយមែនតើចាបើសិនជាពុកម៉ែបងប្អូនមកលេងនៅទឹកធ្លាក់អន្លង់ស្វាយកុំភ្លេចថាយើងខ្ចប់បាយមកខ្លួនឯងមកចាបើមានប្រទេសអង្គុយមានអីទៀតក៏ល្អដែរតែអត់ទេក្រុមនាងខ្ញុំអង្គុយលើថ្មតែម្ដងចា enjoy បែបដែរ Okay guys, now we arrive at the Anlong Svay Waterfall. It's located in the Kampong Chnang province. It's about 60 kilometers from the Kampong Chnang province. But this place is not really developed, you know, for the tourists. Everybody have to pack like a food and everything from home or on the way to the Anlong Svay. And so we can have enjoy lunch together. Yeah. So now it's time for swimming. Really enjoy swimming a lot.
ចាបងប្អូនឥឡូវនេះ it's time for swimming or like take waterfall. It's so cold, you know. According to my country, temperature is now it like a dry season. It's a little bit like hot, you know. So when we having waterfall water like this, feels so fresh and cold. It's so nice and so enjoy a lot. ចាហើយពេលដែលយើងមកដល់ហើយស្រស់ស្រូបបាយថ្ងៃត្រង់ហើយត្រូវនឹងវាក្តៅផងចាយើងក្តៅផងអូយមុតទឹកត្រជាក់ស្រួលមែនតើអត់ចង់ងើបពីទឹកទេចាបងប្អូនអត់ចង់ងើបពីទឹកទេព្រោះថាយើងស្ដីសុកហ្មងពេលដែលខែក្តៅហើយយើងមុតទឹកលេងហើយអត់ក្តៅហ្មងទេព្រោះយើងនៅតំបន់ព្រៃភ្នំនេះមានព្រៃឈើមានភ្នំមានព្រៃឈើអញ្ចឹងអត់ក្តៅទេគឺត្រជាក់ងូតទឹកស្រួលខ្លួនមែនតើចាងូតទឹកស្រួលខ្លួនមែនតើហើយទឹកធ្លាក់អណ្ដូងស្វាយនេះដូចថាយើងមកនិយាយទៅមើលទៅមានទឹកគាត់ថាមានទឹកគ្រប់រដូវកាលហ្នឹងបើថាខែប្រាំងខ្លាំងប្រហែលជាអាចទឹកវារៀងតិចជាងហ្នឹងអញ្ចឹងណាចាខែវិសាខនឹងទឹកច្រើនមែនតើហ្មងហើយស្អាតទៀតហើយត្រជាក់ស្រួលមែនតើចាហើយពុកម៉ែបងប្អូនអញ្ចឹងចាំទៅមើលនាងខ្ញុំនឹង record អំពី view នៅជុំវិញតំបន់នៅទីនេះចា Okay guys, enjoy it, okay? And I'm recording about all everything around here at Anlong Svay Waterfall. Xuống mày băng xuống mày. Chào ok, phục mặt bông ôn được ọc ní, ọc ôn đầm bàn tam đan tu sna video nhưng nhóm tăng thì đam và hốt đôi chọc chà chụp nên video cài tiệt. Okay, thank you for spending your awesome time watching my video guys. Hope to see all you again in my next video. Okay, so tonight you subscribe button if you feel like it and leave comment down below. Don't forget it, okay?